ក្លៀរឿងផ្លូវក្នុងចែកកេនបានពលពៀទាំងឈឺចាំមិនគួរទុកសត្វក្រពើនៅក្នុងផ្ទះឡើងធ្វើឲ្យប្តីរបស់ខ្លួនអបុណបងប្អូនជាទីគោរពរាប់អានស្វាមីរបស់ចែកកេនត្រូវបានលាចាកលោកនេះទៅតែបង្កឲ្យមានការភ័យបាល់យ៉ាងខ្លាំងដោយសារតែជួបឧបរវេហនៃករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងនោះផងដែរមូលហេតុពិតនៃករណីគ្រោះថ្នាក់ចរាចរណ៍គឺត្រូវបានរកឃើញហើយដោយសារតែស្វាមីរបស់គាត់គឺត្រូវបាន មានគេធ្វើអំពើអំពួនដាក់ហើយជាពិសេសដោយសារតែមានមនុស្សនៅក្នុងផ្ទះរបស់ខ្លួនបានយកនៅរបស់មួយចំនួនដែលជារបស់កង្វក់ដែលនៅក្នុងនោះផងដែរមានដូចជាលីអូនិងកៅបង្កប់ជាមួយនឹងវេទមន្តអាគមម្អូមម្អាមនឹងធ្វើដាក់គ្រួសាររបស់ខ្លួនទើបបណ្ដាលឲ្យស្វាមីរបស់ចែកកេនជួបអបរិវេហនៃករណីគ្រោះថ្នាក់ចរាចរណ៍បែបនេះរឿងដែលមិនជឿគួរកុំប្រមាថ ពេលប៉ុនជាមួយនឹងរឿងរ៉ាវទាំងអស់នេះចែកកេនក៏បានសួរចម្លើយទៅកាន់នារីម្នាក់ដែលត្រូវបានទុកចិត្តអរិយៈពេលជាច្រើនឆ្នាំនិងយកមកនៅក្នុងផ្ទះដោយក្តីស្រឡាញ់ពេញចិត្តប៉ុន្តែដោយសារតែលុយជាង 2,000 ដុល្លារគឺបណ្ដាលឲ្យនារីរូបនោះគឺធ្វើសកម្មភាពមិនគប្បីចំពោះស្វាមីរបស់ខ្លួននោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe ពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលស្ទើរតែនឹកស្មានមិនដល់ចែកកេនបានរកឃើញហើយអំពីមូលហេតុដែលបណ្ដាលឲ្យប្តីរបស់គាត់លាចាកលោកនេះទៅទាំងអសោរនៅប៉ុន្មានថ្ងៃចុងក្រោយនេះមហាជនអ្នកនិយមតាមដានបណ្ដាញសង្គមភេកផ្លូវការរបស់អ្នកលក់អនឡាញល្បីឈ្មោះគឺចែកកេនថាជាបងស្រីរបស់អតីតតារាចម្រៀងយ៉ងច័ន្ទកានិកាច្បាស់ជាបានជ្រាបនឹងដឹងហើយថានាងទៅតែបាត់បងស្វាមីជាទីស្រឡាញ់ របស់នាងនឹងក្រោយពេលដែលបញ្ចុះចំពោះស្វាមីនឹងធ្វើបន់7 ថ្ងៃរួចរាល់សពគ្រប់ហើយនោះនៅក្នុងថ្ងៃទី 5 ខែមិថុនាឆ្នាំ 2021នឹងកន្លែងស្នាក់នៅចែកកេនបានចេញមកធ្វើការឡាយវីដេអូរៀបរាប់ទាំងខ្លួនឯងនឹងបានដឹងអំពីលេខកូដសម្ងាត់កងធនាគារនៅក្នុងទូរស័ព្ទនិងទូរស័ព្ទដៃរបស់ស្វាមីដែលនៅក្នុងនោះកំពុងតែរកមិនទាន់ឃើញតែអ្នកនាងក៏បានដង្ហោហៅ នឹងក៏ដូចជាសុំឲ្យស្វាមីបើកផ្លូវក្នុងឲ្យប្រាប់ក៏ស្រាប់តែភ្លាមភ្លាមនោះចែកកែនោះបានបើកលេខកូដសម្ងាត់ទូរស័ព្ទកងធនាគារស្វាមីនឹងក៏ដូចជាទូដៃស្វាមីបាននៅក្នុងនោះផងដែរនាងក៏បានរៀបរាប់បន្ថែមទៀតថានៃករណីផ្លូវក្នុងនេះហើយជាងនេះទៅទៀតអ្វីដែលកាន់តែនឹកស្មានមិនដល់ទៀតនោះចែកកែនក៏បានលើកឡើងថាស្វាមីរបស់នាងមិនមែន បាត់បង់ជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍ទេគឺមានអ្នកធ្វើផ្លូវក្នុងគឺចែកកេនមិនតតទៀតថាក្រោយពេលដែលបើកលេខកូដទូរស័ព្ទនឹងក៏ដូចជាទូដែកហើយចៃដនទូរស័ព្ទស្វាមីរបស់អ្នកនាងមួយទៀតបានរោចែកកេននឹងក៏បានដើរទៅយកនឹងបានឃើញមានថងមួយដែលមានទាំងលីអូជាច្រើនហើយទូរស័ព្ទនោះគឺនៅខាងក្រោយទូរទស្សន៍ ដែលនៅខាងក្រោយនោះគឺមានលីអូបាំងពីលើនឹងថតលីអូនោះហើយគឺបុគ្គលិករបស់ចែកកេនគឺជាអ្នកយកមកដាក់ដោយបានលើកឡើងថាមានគេជួលឲ្យប្រាក់រហូតទៅដល់ 2,500 ដុល្លារយ៉ាងណាមិញក្រោយពេលដែលទំលាយរឿងនេះហើយចែកកេនបានបង្ហោះសារមួយទៀតនៅក្នុងថ្ងៃទី 6 ខែមិថុនាឆ្នាំ 2023 នេះថាខ្ញុំមិនអីទេគ្រាន់តែមានអារម្មណ៍ថា ខ្លួនឯងអន់ទុកសัตว์ក្រពើនៅក្នុងផ្ទះឡើងប្តីរបស់ខ្លួនឯងលាចាកលោកនេះទៅនៅក្នុងនោះផងដែរជើងធូកប្តីរបស់ខ្ញុំដល់ផ្ទះភ្លាមគ្រប់យ៉ាងឲ្យដឹងតិចទាំងអស់ប្តីដល់សែនល្អនៅក្នុងនោះផងដែរគ្រឹះដែលរឹងមាំរបស់អូនគឺទុកឲ្យអូនតិចណានិងអូននឹងក្រោកឈរដោយអ្វីដែលយើងធ្លាប់សន្យាជាមួយនឹងគ្នានិងរឹងមាំដោយដែកថែបនោះ ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like